ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មានទី1គឺមានចំណងជើងថាសូមជួយអភិរក្សប្រទេសឃើញកូនផ្សោតទន្លេមេគង្គកើតថ្មីមួយក្បាលនៅដើមឆ្នាំ2019នេះបាទគឺគេបានប្រទេសឃើញកូនផ្សោតមួយដែលបានទៅបង្កើតបាទបើយោងតាមប្រភព Facebook WWF Cambodia អង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានធម្មជាតិនៅថ្ងៃទី30ខែមករាឆ្នាំ2019នេះបានបង្ហើបប្រាប់ដំណឹងដល់គូឲ្យភ្ញាក់ផ្អើលមួយបន្ទាប់ពីប្រទេសឃើញកូនផ្សោតថ្មីមួយក្បាលពីខាងលើក៏បានរៀបរាប់ថាគួរតែដាក់ឈ្មោះអ្វីឲ្យកូនផ្សោតទៅកើតថ្មីមួយនេះកូនផ្សោតទន្លេមេគង្គទៅតែកើតថ្មីមួយក្បាលត្រូវបានគេប្រទះឃើញជាលើកដំបូងនៅដើមឆ្នាំ2019តោះជួយដាក់ឈ្មោះឲ្យកូនផ្សោតថ្មីរបស់យើងផងដែរបាទតើគួរដាក់ឈ្មោះផ្សោតនេះយ៉ាងណាគឺយើងជួយខមមិនខាងក្រៅមកគឺចង់ដឹងថាឈ្មោះមួយណាទៅដែលល្អស្ដាប់និងពីរោះបាទនៅថ្ងៃទី27ខែមករាឆ្នាំ2019ក្រុមអ្នកចម្លងទូកទេសចរមើលផ្សោតបានប្រទះឃើញកូនផ្សោតទៅតែកើតថ្មីមួយក្បាលនៅក្នុងអន្លង់ផ្សោតកំពីនៅក្នុងភូមិកំពីឃុំសំបុកស្រុកចិនបុរីខេត្តកោះចេះហើយបានរាយការណ៍ជូនលោកស្រីសិក្ខាជាមន្ត្រីប៉ូលីសទេសចរប្រចាំការនៅមន្ទីរខណ្ឌអន្លង់សោតកំពីបន្ទាប់មកលោកស្រីសិក្ខាក៏បានផ្ដល់ព័ត៌មានជូនក្រុមការងាររបស់អង្គការ WWF កម្ពុជាប្រចាំខេត្តក្រចេះនេះតែម្ដងលុះនៅព្រឹកថ្ងៃទី28ខែមករាឆ្នាំ2019ក្រុមការងារអង្គការ WWF កម្ពុជាបានចុះទៅពិនិត្យនិងស្វែងរកកូនផ្សោតដែលទើបបង្កើតថ្មីនោះហើយក៏បានប្រទះឃើញកូនផ្សោតទើបតែកើតថ្មីនោះផងដែរបន្ទាប់មកក្រុមការងារក៏បានផ្ដិតយករូបថតរបស់កូនផ្សោតដែលទើបនឹងកើតថ្មីនោះនិងមេរបស់វាព្រមទាំងធ្វើការអង្កេតដោយផ្ទាល់ផងដែរតាមរយៈការអង្កេតជាក់ស្ដែងបានបង្ហាញថាកូនផ្សោតថ្មីស្ថិតនៅក្នុងក្រុមវងផ្សោតធំចំនួនមួយចំនួនប្រមាណជា6ក្បាលកូនផ្សោតទើបតែកើតថ្មីនេះបានឆ្លោះបញ្ចាំងពីភាពវិជ្ជមាននៃកិច្ចខិតខំប្រឹងប្រែងរួមគ្នាក្នុងការអភិរក្សសត្វផ្សោតទន្លេមេគង្គរវាងអង្គការ WWF កម្ពុជានិងដៃគូអភិរក្សដូចជារដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងបរិស្ថាននិងក្រសួងទេសចរប្រជាជនសហគមន៍នេសាទភ្នាក់ងារទេសចរធម្មជាតិនិងអាជ្ញាធរថ្នាក់ខេត្តស្រុកឃុំនិងដៃគូអភិរក្សនានាផងដែរបាទនេះគឺជាដំណឹងល្អមួយដែលយើងទើបតែប្រកាសបាទយើងទើបតែប្រទះឃើញកូនផ្សោតមួយនៅក្នុងទន្លេមេគង្គដែលទើបកើតនៅក្នុងឆ្នាំ2019នេះបាទសង្ឃឹមថានឹងមានការថ្មីថ្មីជាច្រើនទៀតដើម្បីឲ្យមានផ្សោតកាន់ច្រើននៅក្នុងប្រទេសកម្ពុជាយើងឡើងវិញបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2នេះគឺមានចំណងជើងថាអរគុណខ្មែរបងប្អូនដែលគាំទ្រស្នាដៃផលិតផលកូនខ្មែរថ្ងៃនេះបងអូនប្រុសគិនវ៉ាងចេញមុខសុំទោសអធិជនដោយមិនបានលើកទូរស័ព្ទព្រោះអធិជនខលចូលច្រើនពេកបាទគឺលោកដាច់មែនតែនខលចូលឡើងមានពេលលើកទូរស័ព្ទបកការពីពេលថ្មីថ្មីនេះនិស្សិតខ្មែរមួយរូបឈ្មោះគឹមវ៉ាងដែលបានបញ្ចប់ការសិក្សាលើជំនាញវិទ្យាសាស្ត្រចំណីអាហារពីសាកលវិទ្យាល័យបាត់ដំបងកាលពីឆ្នាំ2017បានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីរូបគេបានសម្រេចគោលដៅដោយការផលិតនៅសរសៃមីដែលចេញពីផ្លែល្ពៅដែលមានពណ៌ក្លិននិងរសជាតិដូចផ្លែល្ពៅ
បន្ទាប់ពីចំណាយពេលពិសោធន៍អស់រយៈពេល72ឆ្នាំមកនេះស្រាប់តែពេលថ្មីៗនេះបន្ទាប់ពីល្បីនិងទទួលបានការគាំទ្រខ្លាំងពីបណ្ដាញសង្គម Facebook មកបងប្រុសក៏បានធ្វើការសំទោសចំពោះអធិជនដែលខលមកហើយខ្លួនមិនបានទទួលនៅក្នុងសារនោះបងបានសរសេរថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទសូមអធិស្ឋានផងរាល់ការទទួលទូរស័ព្ទជាង 2,000 លេខបានខលមកខ្ញុំលើកមិនតាន់ទេពីពុកម៉ែបងប្អូនទាំងទូទាំងប្រទេសតាមទាំងតាមការឆាតនិងខមមិនជាដើមខ្ញុំគឺកំពុងតែញាប់ដៃញាប់ជើងដើម្បីផលិតមីល្ពៅនេះដើម្បីឲ្យបងប្អូនខ្មែរបានភ្លក់រសជាតិថ្មីនិងផលិតផលថ្មីនៅក្នុងស្រុកយើងហើយក៏អរគុណសម្រាប់ការシェアរបស់បងប្អូនខ្ញុំនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យបងប្អូនបានភ្លក់ឆាប់ឆាប់នេះទាំងអស់គ្នាបាទសូមអរគុណខ្លាំងណាស់ប៉ុន្តែគឺជាការលើកឡើងរបស់គាត់ដែលគាត់បាននិយាយថាជាង 2,000 លេខឯណោះដែលបានតាក់ទងទៅគាត់ហើយនឹងការខមមិនឆាតក្នុង Facebook ច្រើនទៀតបាទព្រោះតែគាត់ប្រហែលជាមិនទាន់មានក្រុមការងារត្រឹមត្រូវទៅគាត់មកមានញាក់ព្រោះអីគាត់ទៅតែបើកដំបងបាទទៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្ណេះក៏បង្វែររំព្រៃមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទព័ត៌មានទី3គឺមានចំណងជើងថាជនសង្ស័យប្រុសស្រី15នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចោទធ្វើការឃាត់ខ្លួនពីបទប្រព្រឹត្តគ្រឿងញៀននៅសំណង់មិនរៀបរយបាទកាលពីថ្ងៃទី30ខែមករាឆ្នាំ2019ស្ថិតនៅក្នុងភូមិ2និងភូមិ3សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញជនសង្ស័យប្រុសស្រី15រូបត្រូវបានកម្លាំងសមត្ថកិច្ចចម្រុះបានធ្វើការឃាត់ខ្លួនពីបទប្រើប្រាស់គ្រឿងញៀនបតាសមត្ថកិច្ចអះអាងថាជាសំណងមិនរៀបរយជាជនចម្រុះរបស់ក្រុមចែកចាយជួញដូរនិងប្រើប្រាស់គ្រឿងញៀនតែចុះធ្វើរដ្ឋបាលនៅសំណងអាណាធិបតេយ្យនោះឃាត់ខ្លួនទាំង15នាក់ក្នុងនោះមានស្រី8នាក់ផងដែរគឺសង្ស័យថាពួកគេជាជនប្រើប្រាស់គ្រឿងញៀនហើយត្រូវបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលខណ្ឌដូនពេញដើម្បីបន្តនីតិវិធីសាកសួរតាមច្បាប់ផងដែរជាមួយគ្នានេះសមត្ថកិច្ចក៏បានរុះរើចម្រោកអាណាធិបតេយ្យដែលធ្វើអំពីឈើប្រក់សង្កសីនិងតង់ចំនួន8ខ្នងបន្ទប់ជួលចំនួន4បន្ទប់ដែលបន្ទប់នីមួយៗធ្វើអំពីឈើប្រក់សង្កសីជាចម្រោកសម្រាប់ប្រើប្រាស់គ្រឿងញៀនប្រតិបត្តិការនេះគឺមានគោលដៅ3គឺគោលដៅទី1ត្រួតពិនិត្យបាន54ខ្នងផ្ទះគោលដៅទី2ត្រួតពិនិត្យបាន24ខ្នងផ្ទះនិងគោលដៅទី3ចុងក្រោយត្រួតពិនិត្យបាន15ខ្នងផ្ទះរហូតដល់វេលាម៉ោង17នាទីនៅថ្ងៃខែដដែលទើបបានបញ្ចប់បាទនេះគឺសមត្ថកិច្ចបានចោះចាប់នៅសំណង់អាណាធិបតេយ្យមួយបាទគឺគាត់ខ្លួនបានជនសង្ស័យចំនួន15នាក់ដែលក្នុងនោះគឺមានស្រីរហូតដល់8នាក់ហើយនៅកន្លែងផ្ទះជួលហើយនឹងផ្ទះសាងសង់ដោយខ្លួនឯងពីឈើប្រក់សង្កសីគឺដើម្បីធ្វើការជក់ថ្នាំបាទគឺនៅប្រចាំជាយើងគឺច្រើនមែនតែនបាទយើងគួរតែរួមគ្នាកាត់បន្ថយហើយជួយរៀបរដ្ឋាភិបាលគួរតែផ្សព្វផ្សាយឲ្យបានកាន់តែខ្លាំងហើយយើងត្រូវតែដាក់នីតិវិធីច្បាប់ទៅអ្នកដែលបានលក់គ្រឿងញៀនជាពិសេសគឺអ្នកលក់តែម្ដងបាទគឺដើម្បីឲ្យជាប់ទោសធ្ងន់ធ្ងរដើម្បីឲ្យគាត់ខ្លាចរអានឹងការជួញដូរគ្រឿងញៀនហើយអ្នកដែលជួញគ្រឿងញៀននេះគឺយើងចាប់ទៅដើម្បីកសាងខ្លួនកែខ្លួននិងបដិសេធគ្រឿងញៀនគាត់ផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលបានតាមដានតាំងពីដើមរហូតដល់ចប់ដែរបាទសូមអរគុណសូមគោរពលា